mau tasak kia wet tau area hat tau sama sampun tasak ne mau tasak kia wet tau sama sampun tasak ne mau tasak kia wet tau. នេះគឺជាក្បួនធម្មយាត្រាសិទ្ធយាត្រារបស់ព្រះសង្ឃនិងពលរដ្ឋដែលពួកគាត់យល់ថាការរស់នៅជាង30ឆ្នាំមកនេះពុំមានយុតិធធពុំមានសន្តិភាពគ្រប់គ្រាន់ហើយពួកគាត់រស់នៅក្នុងការជិះជាន់រំលោភបំបិតសិទ្ធគ្រប់បែបយ៉ាងទាំងអស់ដូច្នេះហើយទើបថ្ងៃនេះយើងមើលឃើញពលរដ្ឋនិងព្រះសង្ឃបានជួបជុំប្រមូលផ្ដុំគ្នាធ្វើធម្មយាត្រា ដែលបានដើររយៈពេល5ថ្ងៃមកហើយពីទីក្រុងកំពតហើយដំណើរនេះកំពុងតែឆ្ពោះទៅកាន់ទីក្រុងភ្នំពេញ. ធម្មយាត្រាកំពុងតែធ្វើដំណើរនេះគឺមានបំណងស្វែងរកយុត្តិធម៌និងសន្តិភាពសង្គមសម្រាប់ពលរដ្ឋម្ចាស់ឆ្នោត ដែលពួកគាត់កំពុងតែទាមទារយ៉ាងទទូចឲ្យមានយុត្តិធម៌សង្គម.